IT ស្រុកស្រែតែងតែនាំអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់ពិភពបច្ចេកវិទ្យាដ៏ឆ្លាតវៃសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាសាជាថ្មីថ្ងៃនេះវិលមកជួបខ្ញុំបាទតារា Finance ម្ដងទៀតហើយវីដេអូនេះគឺជាវីដេអូសន្យាអំពីវីដេអូមុនអំពីរបៀបនៃការរូតទូរស័ព្ទដែលចំនួនថ្មីថ្មីគឺសេរីពួកលូលីប៉ុបគឺ version 5.0 រហូតដល់ 5.1.2 ឬក៏ 5.2 ជាដើមនេះគឺជាឧទាហរណ៍សម្រាប់បងប្អូនដែលខ្ញុំឥឡូវកំពុងតែយក Galaxy A5 ដែលមានចំនួន version វា 5.2 អសន្តោះគឺ 5.0.2 នេះបងប្អូនចូលមករកវានៅក្នុង About មកអញ្ចឹងនេះចំណែកតម្រងរបស់ Android វាគឺ 5.1.2 នេះបងប្អូនបានឃើញត្រង់ឡើយហ្នឹងអញ្ចឹងដើម្បីធ្វើការ root វាវិធី root នោះមាន2របៀប3របៀបទី1បងប្អូនអាច root តាម online tool លក្ខណៈ computer ទី2បងប្អូនអាច root តាមទូរស័ព្ទដៃនិងទី3បងប្អូនអាច root តាម Odin អញ្ចឹងដើម្បី root វាបានឥឡូវនេះគឺជាវិធីមួយសម្រាប់ប្រាប់បងប្អូនអំពីការ root Android ពួកពោះសេរីលោកលីប៉ា 5.0 រហូតដល់ 5.2 ដោយមិនប្រើប្រាស់ computer ទេគឺបងប្អូនគ្រាន់តែមានទូរស័ព្ទដៃហើយនឹងភ្ជាប់ជាមួយ internet ទៅគឺបងប្អូនអាចធ្វើការ root វាដោយជោគជ័យជាមួយនឹង version ខ្ពស់ខ្ពស់ព្រោះថាមានបងប្អូននិយាយច្រើនដែលប្រើទូរស័ព្ទដែលមាន version ខ្ពស់ខ្ពស់ហើយគាត់មិនអាច root បានដូច្នេះហើយវីដេអូនេះគឺប្រាប់បងប្អូនអរគ្នាអំពីរបៀបនៃការ root នេះឯងអញ្ចឹងដើម្បី root បានបងប្អូនចូលមកកាន់ browser មួយមកហើយកម្មវិធីដែលបងប្អូននឹងត្រូវយកមក root នេះបងប្អូនមួយចំនួនប្រហែលជាគាត់ស្គាល់ហើយគឺកម្មវិធី King Root ណា King Root នេះគឺជា King Root ចំនួនថ្មីដែលក្រុមហ៊ុនចិនគេធ្វើមកសម្រាប់ក្នុងការ root វាអូខេអញ្ចឹងនេះបងប្អូនវាយមកវាយបញ្ចូលពាក្យមកគឺវាយពាក្យថា King Root ណាមិនបាច់ដក clear ទេ King Root clear បន្ទាប់ពីបាន King Root ហើយបងប្អូនចុចចំណុចហ្នឹងទៅបន្ទាប់មកវានឹង direct link ចូលទៅកាន់ website របស់ King Root នេះ King Root នៅខាងលើគេហ្នឹងបងប្អូនយកហ្នឹងមកព្រោះថាខ្ញុំបានតេស្តជាមួយនឹងឧបករណ៍ដែលដំណើរការដោយ Android ដូចជា LG អាយដាមដែលមាន version 5G ហ្នឹងគឺយើងអាចរត់បាយដែរណាអញ្ចឹងចេញ free មកបងប្អូនមកក្រោមមករហូតមកនេះ free download ហ្នឹងបងប្អូនចុចលើហ្នឹងមកតាមមកពីកំពុងតែធ្វើការទាញយកអញ្ចឹងបងប្អូនមកលើនេះវាកំពុងតែទាញយកនៅ King Root មកនេះហ៎យើងយករងចាំវាតិចទេដើម្បីធ្វើការព្រោះថាប្រហែលថ្ងៃនេះឃើញបងប្អូនយើងមួយចំនួនគាត់តែងតែខមមិនហើយនៅសំណុំពរមកកាន់អាទិត្យស្រែអំពីការបង្ហាញលក្ខណៈរូតពូ Android ចំនួន version វា 5.1.2 ឬក៏ 5.2 ជាដើមដែលបងប្អូនទាំងអស់នោះគាត់ពុំទាន់រកឃើញនៅវិធីសាស្ត្រក្នុងការរូតវាឲ្យបែកណាអញ្ចឹងឥឡូវថាយើងពេញហើយអូខេឥឡូវវាពេញហើយនេះយើងចុចលើនឹងប៉ាប់ទៅអញ្ចឹងវានឹងចូលមកបន្ទាប់មកនេះវាប្រាប់ថាមិនអាចតម្លើងបានទេដោយសារយើងមិនទាន់បើកកន្លែងអានន់សូស៊ីអញ្ចឹងបងប្អូនចូលមកហើយបន្ទាប់មកបងប្អូនដារតើនេះគេថាប្រភពមិនស្គាល់សម្រាប់បងប្អូនដែលប្រើពាក្យប្រាស់ភាសាខ្មែរញ៉ាំសម្រាប់បងប្អូនដែលប្រើភាសាអង់គ្លេសគេថាអានន់សូស៊ីអញ្ចឹងបងប្អូនគ្រេះត្រង់កន្លែងនឹងមួយមកបន្ទាប់មកទៀតយើងព្រមកន្លែងនេះមួយបន្ទាប់មកទៀតវានឹងលោតមកកន្លែងដែលយើង install វិញមកនេះអញ្ចឹងបងប្អូនជួយ install វិញមកនេះត្រង់នេះអូខេអញ្ចឹងវាកំពុងតែធ្វើការដំឡើងហើយអូខេឥឡូវយើងបានដំឡើងរួចរាល់អញ្ចឹងយើងដើម្បីធ្វើការរត់បងប្អូនចូលទៅកាន់កម្មវិធីនឹងតែម្ដង
នេះកម្មវិធីហ្នឹងចង់ចុចលើវាមកបន្តមកទៀតបងប្អូនអូទៅក្រោមរហូតទៅគេនិយាយថា try it ណា try it បន្តមកនេះវាកំពុងតែ checking ហើយបើសិនជាទូរស័ព្ទបងប្អូនរត់ហើយវានឹង crash សញ្ញា crash ជាមួយខាងបន្តែបើសិនជាអត់រត់ទេវានឹងដាក់វាថា not access ណាខ្ញុំចាំតែវាកំពុង checkingโอเคឥឡូវវាកំពុងតែដឹងហើយថាឥឡូវទូរស័ព្ទហ្នឹងគឺជាទូរស័ព្ទប្រភេទ Wi-Fi អញ្ចឹងទៅហើយនេះគេថា root access is unavailable មានន័យថាយើងអត់ដល់ root ទេអញ្ចឹងដើម្បីធ្វើការ root នោះសូមបងប្អូនចុចត្រង់កន្លែងពាក្យថា start root នេះត្រង់ក្រោមនេះពេលលឿនហ្នឹងមកបន្តមកវាធ្វើការ root តែម្ដងโอเคឥឡូវកំពុងដំណើរការ root នេះវា load ទៅហើយបងប្អូនត្រូវជឿជាក់ថាបងប្អូនកំពុងតែភ្ជាប់ជាមួយនឹងសេវា Wi-Fi ព្រោះថានៅពេលរូតនេះវានឹងត្រូវទាញយក data ពីខាង server របស់ King Root ដូច្នេះហើយបងប្អូនត្រូវដំណើរការវាជាដាច់ខាតជាមួយនឹងការភ្ជាប់ Wi-Fi ណាโอเคឥឡូវការរត់របស់យើងបានជោគជ័យហើយគេដាក់ថារត់ successfully មានន័យថាយើងបានជោគជ័យហើយក្នុងការដែលយើងរត់ណាបងប្អូនអញ្ចឹងអត់មានពិបាកទេបន្តមកទៀតបងប្អូនត្រូវ check មើលថាតើទូរស័ព្ទរបស់បងប្អូនបានរត់ហើយដែរឬនៅអញ្ចឹងបងប្អូននេះចុចត្រង់កន្លែងពាក្យថា root checker ហើយបើសិនជាបងប្អូនអត់ទាន់មានកម្មវិធីនឹងទេសូមបងប្អូនទៅ download វានៅក្នុង Play Store មកណាចូលទៅ Play Store យើងដើមគេថា root checker មកបងប្អូននឹងបានជាលំខានណាអញ្ចឹងបងប្អូនចុចពាក្យថា root checker ទៅដែលយើងរត់ checker មកបងប្អូនទីបងប្អូនពីចុចពាក្យ check នឹងត្រង់ឥឡូវនេះយើងមានធ្វើការនេះនេះដសារតាចុច allow មកអូខេយើងរង់ចាំបន្តិចនេះកាលណាវាចេញដូច្នេះមានថាយើងបានរត់ជោគជ័យទៅហើយគេដាក់ថា access granted មានន័យថាយើងបានជោគជ័យក្នុងការរត់ version ចំនួន 5.0.2 ឬក៏ 5.2 អីជាដើមណានេះគឺជាវីដេអូបង្ហាញបងប្អូនស្ដីអំពីរបៀបនៃការ root ចំនួន version Android 5.0 រហូតដល់ 5.2 ជាដើមដោយមិនប្រើប្រាស់កុំព្យូទ័រសម្រាប់បងប្អូនដែលមានបំណងចង់សិក្សាជំនាញជួសជុលទូរស័ព្ទទាំងផ្នែក software និងផ្នែក hardware បងប្អូនអាចទំនាក់ទំនងមកកាន់ IT Design ដើម្បីចុចឈ្មោះចូលរៀនតាមរយៈទូរស័ព្ទលេខ0946 30 0963 40 3900និង092 26 26 08សូមអរគុណ